បដិគ្គលបច្ចវេខណៈបដិគ្គលបច្ចវេខណៈគឺឲ្យពិចារណាក្នុងខណៈដែលប្ររព្ធនឹងបរិភោគនៅបច្ច័យ4ឲ្យឃើញថាជារបស់បដិគ្គលគួរខ្ពើមរអើមការដែលប្ររព្ធនឹងប្រើប្រាស់នៅជីវរបច្ច័យឲ្យពិចារណាដូច្នេះថាសម្បត្តិវោទាំងឡាយទាំងពួងនេះជារបស់មិនគួរខ្ពើមរអើមឡើយលុះផលត្រូវដល់កាយស្អុយនេះក្នុងកាយស្អុយនេះកាលណាហើយក៏កើតជារបស់គួរខ្ពើមរអើមក្រៃពេងចង្ហាន់បណ្ឌបាទាំងពួងនេះជារបស់មិនគួរខ្ពើមរអើមឡើយលុះផលត្រូវដល់កាយស្អុយនេះកាលណាហើយក៏កើតជារបស់គួរខ្ពើមរអើមក្រៃពេងទីសេនាសនៈទាំងឡាយទាំងពួងនេះជារបស់មិនគួរខ្ពើមរអើមឡើយលុះផលត្រូវដល់កាយស្អុយនេះកាលណាហើយក៏កើតជារបស់គួរខ្ពើមរអើមក្រៃពេងគ្រឿងបរិការជាទីរក្សានៅជីវិតគឺថ្នាំជាបច្ច័យដល់អ្នកជំងឺទាំងពួងនេះជារបស់មិនគួរខ្ពើមរអើមឡើយលុះផលត្រូវដល់កាយស្អុយនេះក្នុងកាយស្អុយនេះកាលណាហើយក៏កើតជារបស់គួរខ្ពើមរអើមក្រៃពេង